នៅទីក្រុងវូហានភាគកណ្ដាលប្រទេសចិននៅចន្លោះពីថ្ងៃទី12ដល់ថ្ងៃទី29ធ្នូឆ្នាំ2019មានមនុស្សយ៉ាងហោចណាស់ចំនួន59នាក់ដែលបានធ្លាក់ខ្លួនឈឺផ្ទួនគ្នា7នាក់ស្ថិតនៅក្នុងអាការៈធ្ងន់ធ្ងរនិងអ្នកផ្សេងទៀតស្ថានភាពជំងឺហាក់មានភាពនឹងនរគេសង្ស័យថាពួកគេបានឆ្លងមេរោគថ្មីម្យ៉ាងយោងតាមអាជ្ញាធរសុខាភិបាលចិនអ្នកជំងឺដែលបានឆ្លងមេរោគនេះភាគច្រើនគឺជាអ្នកលក់ដូរនៅផ្សារលក់ត្រីនិងគ្រឿងសមុទ្រមួយកន្លែងនៅក្នុងទីក្រុងវូហានលោកស៊ូឈៀនគួរអ្នកស្រាវជ្រាវនៅបណ្ឌិតសភាវិស្វកម្មនិងវិទ្យាសាស្ត្រចិនបានលើកឡើងនៅក្នុងកាសែតចិនថ្មីថាក្រុមការងារជំនាញទើបតែបានធ្វើការសន្និដ្ឋានជំហានដំបូងថាអ្នកជំងឺទាំងនោះអាចបានឆ្លងមេរោគថ្មីមួយដែលស្ថិតនៅក្នុងអំបូរមេរោគ Coronavirus មានករណីផ្ទុកមេរោគនេះចំនួន15ករណីដែលត្រូវបានគេរកឃើញនៅក្នុងចំណោមអ្នកជំងឺទាំង59នាក់អ្នកជំនាញដដែលអះអាងថាមេរោគអំបូរ Coronavirus គឺជាប្រភេទមេរោគដែលធ្វើឲ្យអ្នកជំងឺមានអាការៈដូចជាក្តៅខ្លួនផ្ដាសាយឈឺក្បាលជាដើមអាការៈជំងឺយ៉ាងសាមញ្ញបែបនេះគឺជាគ្រោះថ្នាក់ព្រោះថាអ្នកជំងឺមិនបានចាត់ផ្លឹកទៅដល់ការឆ្លងមេរោគខណៈដែលពួកគេអាចប្រឈមនឹងការស្លាប់នៅពេលមេរោគនេះបំផ្លាញប្រព័ន្ធផ្លូវដង្ហើមតំណាងអង្គការសុខភាពពិភពលោកប្រចាំទីក្រុងប៉េកាំងក៏បានបញ្ជាក់ផងដែរថាខ្លួនទើបតែបានទទួលលទ្ធផលសន្និដ្ឋានរបស់ក្រុមជំនាញចិនសម្រាប់ពេលនេះអ្នកជំនាញនៃអង្គការសុខភាពពិភពលោកកំពុងតែស្រាវជ្រាវបន្តដើម្បីស្វែងយល់ពីប្រភពមធ្យោបាយចម្លងនិងទំហំគ្រោះថ្នាក់នៃមេរោគថ្មីនេះគណៈកម្មការសុខភាពសាធារណៈប្រចាំទីក្រុងវូហានបានអះអាងថាគេបានដាក់ឲ្យអ្នកផ្ទុកមេរោគនេះនៅដាច់ដោយឡែកដើម្បីជៀសវាងការឆ្លងរាលដាលចំណែកទីតាំងផ្សារត្រីនិងគ្រឿងសមុទ្រដែលអ្នកជំងឺភាគច្រើនធ្វើការនៅទីនោះត្រូវបានបិទទ្វារជាបណ្ដោះអាសន្នអ្វីដែលជាការព្រួយបារម្ភគឺពិធីបុណ្យចូលឆ្នាំចិនដែលកាន់តែខិតជិតមកដល់ដែលការនេះនឹងធ្វើឲ្យមានចរាចរណ៍មនុស្សចុះឡើងច្រើនហើយដែលអាចចម្លងមេរោគពីកន្លែងមួយទៅកន្លែងមួយមេរោគថ្មីនេះបានធ្វើឲ្យគេនឹកឃើញទៅដល់ករណីមេរោគស្រះដែលស្ថិតនៅក្នុងអំបូរមេរោគ Coronavirus ដែរមេរោគស្រះបានសម្លាប់មនុស្សប្រមាណជា600នាក់នៅប្រទេសចិនកាលពីឆ្នាំ2002និងឆ្នាំ2003នៅក្នុងលិខិតប្រកាសមួយរបស់អង្គការសុខភាពពិភពលោកបានឲ្យដឹងថាអាជ្ញាធរសុខាភិបាលថៃបានជូនដំណឹងថាគេបានរកឃើញអ្នកជំងឺម្នាក់មានផ្ទុកមេរោគ Coronavirus ដោយយោងលើការវិវត្តនៃស្ថានភាពឆ្លងនេះគណៈកម្មាធិការអាសន្ននៃអង្គការសុខភាពពិភពលោកអាចនឹងត្រូវកោះប្រជុំក្នុងពេលដ៏ឆាប់នេះលោក Tarik Cesarevic អ្នកនាំពាក្យអង្គការសុខភាពពិភពលោកបានបញ្ជាក់ថាស្ត្រីអ្នកជំងឺដែលគេបានប្រទះនៅប្រទេសថៃគឺជាជនជាតិចិនដែលបានធ្វើដំណើរមកពីទីក្រុងវូហានភាគកណ្ដាលប្រទេសចិនស្ត្រីអ្នកជំងឺមានអាការៈជំងឺផ្លូវដង្ហើមហើយក្រោយពេលជួសឈាមពិនិត្យក្រុមគ្រូពេទ្យថៃបានរកឃើញថាអ្នកជំងឺមានផ្ទុកមេរោគប្រភេទថ្មីដែលស្ថិតនៅក្នុងអំបូរ Coronavirus ហើយដែលមានប្រភពចេញពីទីក្រុងវូហានប្រទេសចិនសូមបញ្ជាក់ថាយោងតាមតួលេខផ្លូវការគិតមកទល់ថ្ងៃទី13មករានេះមានមនុស្សចំនួន41នាក់ហើយនៅទីក្រុងវូហានដែលមានផ្ទុកមេរោគ Coronavirus ហើយនៅក្នុងនោះអ្នកជំងឺភេទប្រុសអាយុ65ឆ្នាំម្នាក់បានស្លាប់តាមការសង្ស័យមេរោគនេះអាចឆ្លងចេញពីទីតាំងផ្សារលក់ត្រីនិងគ្រឿងសមុទ្រមួយកន្លែងដែលបច្ចុប្បន្នអាជ្ញាធរចិនបានសម្រេចបិទទ្វារជាបណ្ដោះអាសន្នតែយ៉ាងណាអ្នកជំនាញរបស់អង្គការសុខភាពពិភពលោកបានអះអាងថាគេនៅមិនទាន់អាចសន្និដ្ឋានបានអំពីប្រភពចម្លងមេរោគនេះថាវាឆ្លងពីសត្វទៅមនុស្សឬឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតនោះទេអ្នកជំនាញកំពុងតែតាមដានស្រាវជ្រាវដោយសហការជាមួយអាជ្ញាធរសុខាភិបាលចិននៅទីក្រុងវូហានការសហការនេះបានញ៉ាំងឲ្យអាជ្ញាធរចិនបញ្ជូនគំរូកោសិកាមេរោគថ្មីនេះទៅឲ្យប្រទេសផ្សេងទៀតដើម្បីអាចមានលទ្ធភាពធ្វើការពិនិត្យនិងប្រៀបធៀបឲ្យទាន់ពេលវេលាជៀសវាងការឆ្លងរាលដាលឆាប់រហ័សសូមបញ្ជាក់ផងដែរថាមេរោគអំបូរ Coronavirus គឺជាមេរោគបង្កឲ្យខូចប្រព័ន្ធដង្ហើមអ្នកផ្ទុកមេរោគនេះជាទូទៅមានអាការៈក្តៅខ្លួនផ្ដាសាយធម្មតាតែស្ថានភាពអាចធ្ងន់ធ្ងរបើសិនជាទុកចោលគ្មានការព្យាបាលសម្រាប់មេរោគនៅចន្លោះពីឆ្នាំ2001ដល់ឆ្នាំ2003មេរោគ SARS ដែលស្ថិតនៅក្នុងអំបូរមេរោគ Coronavirus នេះដែរបានផ្តាច់ជីវិតមនុស្សប្រមាណ650នាក់នៅតំបន់អាស៊ីមេរោគថ្មីនៃអំបូរ Coronavirus បានសម្លាប់មនុស្សម្នាក់ទៀតនៅទីក្រុងវូហានតាមការប្រកាសរបស់អាជ្ញាធរសុខាភិបាលចិនអ្នកជំងឺវ័យ63ឆ្នាំម្នាក់បានស្លាប់កាលពីថ្ងៃពុធបន្ទាប់ពីបានឆ្លងមេរោគ Coronavirus តាំងតែពីថ្ងៃដាច់ឆ្នាំចាស់នៅក្នុងសេចក្តីប្រកាសព័ត៌មានដែលចុះផ្សាយតាមវេបសាយផ្លូវការរបស់គណៈកម្មការសុខភាពហើយនិងអនាម័យក្រុងវូហានអាជ្ញាធរចិនបានលម្អិតពីស្ថានភាពធ្ងន់ធ្ងររបស់អ្នកជំងឺដែលមានបញ្ហារលាកសាច់ដុំបេះដូងរបេងហើយនិងសរីរាង្គជាច្រើនទៀតដែលខូចមិនដំណើរការគិតចាប់តាំងពីការផ្ទុះឡើងនៅទីក្រុងវូហានភាគកណ្ដាលប្រទេសចិននាពាក់កណ្ដាលខែធ្នូឆ្នាំមុនមេរោគផ្លូវដង្ហើមថ្មីនៃអំបូរមេរោគ Coronavirus បានសម្លាប់មនុស្ស2នាក់នៅក្នុងចំណោមអ្នកឆ្លងយ៉ាងតិច41នាក់នៅទីក្រុងវូហានដែលនៅក្នុងនោះ5នាក់ស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរអាជ្ញាធរចិននៅទីក្រុងវូហានជឿថាផ្សារលក់គ្រឿងសមុទ្រដែលមានលក់ត្រីហើយនិងសត្វស្លាបផ្សេងទៀតគឺជាប្រភពផ្ទះនៃមេរោគថ្មីនៃអំបូរ Coronavirus នៅក្រៅផ្ទុះរាតត្បាតនៃមេរោគផ្លូវដង្ហើមថ្មីនេះអាជ្ញាធរចិនបានបិទផ្សារត្រីចាប់តាំងពីថ្ងៃទី1មករាមកក៏ប៉ុន្តែអាជ្ញាធរជប៉ុនដែលបានរកឃើញមានករណីអ្នកផ្ទុកមេរោគ Coronavirus ជាលើកទី1នៅទឹកដីជប៉ុននៅសប្តាហ៍នេះបានអះអាងថាអ្នកជំងឺម្នាក់ដែលបានឆ្លងមេរោគ Coronavirus ធ្លាប់បានធ្វើដំណើរទៅទីក្រុងវូហានមែនក៏ប៉ុន្តែមិនបានទៅផ្សារត្រីនោះទេ
នៅប្រទេសថៃអាជ្ញាធរបានអាងនៅថ្ងៃសុក្រនេះថាបានរកឃើញករណីអ្នកផ្ទុកមេរោគកូវីដ -19 ជាលើកទី2នៅក្នុងចំណោមអ្នកដំណើរជនជាតិចិនមកពីទីក្រុងវូហាននៅពេលដែលបញ្ចូលឆ្នាំចិនកាន់តែខិតចូលមកដល់អាជ្ញាធរថៃផ្នែកសុខាភិបាលបានប្រកាសពង្រឹងការឆ្លងត្រួតពិនិត្យសុខភាពរបស់អ្នកដំណើរទៅតាមព្រលានយន្តហោះជាទីដែលគេរំពឹងថានឹងមានឆ្លងចិញ្ចោលនៅអ្នកទេសចរចិនមកពីទីក្រុងវូហានជាង 1000 នាក់នៅក្នុងមួយថ្ងៃនៅពេលដែលអង្គការសុខភាពពិភពលោកកំពុងតែបន្តស្រាវជ្រាវដើម្បីស្វែងយល់ពីប្រភពមធ្យោបាយចម្លងហើយនឹងទំហំគ្រោះថ្នាក់នៃមេរោគថ្មីនៅប្រទេសចិននេះអាជ្ញាធរសុខាភិបាលចិនកាលពីថ្ងៃពុធមិនបានបដិសេធទៀតថាអាចមានគ្រោះថ្នាក់ឆ្លងមេរោគកូវីដ -19 ពីមនុស្សទៅមនុស្សក៏ប៉ុន្តែយ៉ាងណាក៏ដោយគឺវាស្ថិតនៅក្នុងឱកាសដ៏តិចតួចបំផុតអ្វីដែលធ្វើឲ្យគេព្រួយបារម្ភខ្លាំងគឺករណីផ្ទុះមេរោគថ្មីបានកើតមាននៅចំពេលដែលពិធីបុណ្យចូលឆ្នាំចិននេះកាន់តែខិតចូលមកដល់ដែលការនេះនឹងធ្វើឲ្យមានចរាចរណ៍មនុស្សចិញ្ចោលចុះឡើងដែលធ្វើឲ្យមានការចម្លងមេរោគពីកន្លែងមួយទៅកន្លែងមួយមេរោគថ្មីនេះនឹងធ្វើឲ្យគេនឹកទៅដល់ជំងឺផ្លូវដង្ហើមដ៏រាតត្បាតដែលបង្កឡើងដោយមេរោគសានៃអំបូរមេរោគកូវីដ -19 ដែលផ្ទុះឡើងដំបូងនៅប្រទេសចិនក៏ប៉ុន្តែបានសាយភាយទៅដល់ប្រទេសចំនួន23នៅក្នុងពិភពលោកនិងបានសម្លាប់មនុស្សជាង600នាក់កាលពីឆ្នាំ2003ការឆ្លងរីករាលដាលមេរោគកូវីដ -19 ប្រភេទថ្មីនៅក្នុងប្រភេទតែមួយនៃការឆ្លងរាតត្បាតមេរោគផ្លូវដង្ហើមសាដែលបានសម្លាប់មនុស្សជាង300នាក់នៅប្រទេសចិនកាលពី17ឆ្នាំមុនចាត់ទុកការឆ្លងរាតត្បាតនៃមេរោគកូវីដ -19 ដូចជាមេរោគសាមានន័យថាគេទៅដាក់បង្ខាំងឲ្យនៅដាច់ដោយឡែកពីគេឯងនៅអ្នកណាដែលគេរកឃើញមានរោគសញ្ញាមេរោគកូវីដ -19 លើកនេះភារីដើម្បីតាមដានខ្លំមើលមេរោគកូវីដ -19 និងដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលមេរោគនៅក្នុងទ្រង់ទ្រាយធំគឺថាអាជ្ញាធរចិនបានដាក់ទីក្រុងវូហានទាំងមូលឲ្យនៅដាច់ពីគេឯងដោយបានសម្រេចបិទមធ្យោបាយធ្វើដំណើរទាំងអស់ដែលមានប្រភពចេញពីទីក្រុងវូហានទៅតាមការប្រកាសរបស់អាជ្ញាធរចិនភារីចាប់តាំងពីព្រឹកថ្ងៃប្រហ័សនេះទៅគឺថាការធ្វើដំណើរតាមរយៈរថភ្លើងឬក៏យន្តហោះចេញពីទីក្រុងវូហានត្រូវបានគេហាមឃាត់ទាំងស្រុងសាកគិតទៅមើលភារីបើសិនជាទីក្រុងវូហានមួយដែលមានប្រជាជនរស់នៅដល់ទៅ11លាននាក់ត្រូវគេហាមឃាត់មិនឲ្យមានការចាក់ចេញពីទីក្រុងសោះជាពិសេសនៅក្នុងអំឡុងពេលបុណ្យចូលឆ្នាំចិនពីនោះតើប្រជាជននឹងមានអារម្មណ៍ភ័យព្រួយប៉ុណ្ណានៅបណ្ដាញសង្គមគឺថាពលរដ្ឋនៅទីក្រុងវូហានបានសម្ដែងក្តីបារម្ភពីការខ្វះខាតគ្រឿងអាហារបរិភោគហើយនឹងម៉ាស់ពាក់មុខរួមទាំងថ្នាំសម្រាប់មេរោគផងដោយសារតែវិធានការបិទទីក្រុងមួយទាំងមួយយ៉ាងដូចនេះនៅថ្ងៃនេះដែរភារីអាជ្ញាធរទីក្រុងធំមួយទៀតរបស់ខេត្តហូបៃដែលមានប្រជាជនរស់នៅជាង7លាននាក់ហើយដែលស្ថិតនៅជាប់ទីក្រុងវូហានផ្ទាល់តែម្ដងគឺថាបានសម្រេចផងដែរបិទរដ្ឋមធ្យោបាយធ្វើដំណើរចេញពីទីក្រុងដូចទីក្រុងវូហានដែរហើយបន្ថែមពីលើការសម្រេចរបស់រដ្ឋអំណាចថ្នាក់ជាតិទៀតគឺថាអាជ្ញាធរក្រុងវូហានផ្ទាល់វិញនៅបានសម្រេចបិទមធ្យោបាយធ្វើដំណើរនៅក្នុងក្រុងទាំងអស់ដូចជារថយន្តក្រុងរទេះភ្លើងក្រោមដីហើយនឹងបានអំពាវនាវឲ្យប្រជាជននឹងស្ថិតនៅក្នុងផ្ទះកុំចេញទៅខាងក្រៅបើសិនជាគ្មានកិច្ចការចាំបាច់លើពីនោះដែរភារីមជ្ឈមណ្ឌលពិសេសដើម្បីប្រតិឆាំងទៅនឹងមេរោគកូវីដ -19 ប្រចាំទីក្រុងវូហាននៅបានចេញបញ្ជាផងដែរឲ្យប្រជាជននៅក្រុងវូហានទាំងមូលគឺថាត្រូវតែពាក់ម៉ាស់បិទមុខនៅពេលដែលពួកគេនឹងចេញដើរនៅតាមទីកន្លែងសាធារណៈក្រៅពីដាក់ទីក្រុងវូហានឲ្យនៅដាច់ដោយឡែកពីពិភពខាងក្រៅរដ្ឋាភិបាលចិនភារីបានចេញបញ្ជាផងដែរឲ្យមានការរឹតបន្តឹងនៅការត្រួតពិនិត្យសុខភាពរាល់អ្នកធ្វើដំណើរហើយនឹងរក្សាឲ្យបានជាប់នៅអនាម័យបាញ់សម្អាតមេរោគនៅតាមទីកន្លែងសាធារណៈដូចជានៅស្ថានីយរថភ្លើងព្រលានយន្តហោះហើយនឹងតាមមជ្ឈមណ្ឌលពាណិជ្ជកម្មគឺដើម្បីបង្ការទប់ស្កាត់កុំឲ្យមានការឆ្លងរាតត្បាតមេរោគកូវីដ -19 នៅក្នុងឱកាសបុណ្យចូលឆ្នាំចិនដែលត្រូវចាប់ផ្ដើមពីថ្ងៃសុក្រស្អែកនេះទៅភារីដែលនៅពេលនោះគឺថានឹងមានប្រជាជនចិនរាប់លានអ្នកនឹងធ្វើដំណើរផ្លាស់ទីនៅក្នុងហើយនឹងទៅខាងក្រៅប្រទេសចិនណាភារីប្រធានអង្គការសុខភាពពិភពលោកតេដ្រូអាហាណុំបានចេញមុខមុនគេស្វាគមន៍វិធានការរបស់អាជ្ញាធរចិនដែលលោកវាតម្លៃថាមិនត្រឹមតែជួយទប់ស្កាត់ការឆ្លងរីករាលដាលមេរោគកូវីដ -19 នៅក្នុងប្រទេសចិនតែប៉ុណ្ណោះទេក៏ប៉ុន្តែវាជួយទប់ស្កាត់ផងដែរកុំឲ្យមានការឆ្លងរាតត្បាតទៅខាងក្រៅប្រទេសចិនទៀតក្រុមលើកថារហូតដល់ពេលនេះភារីគេបានរកឃើញករណីឆ្លងមេរោគកូវីដ -19 នៅក្នុងប្រទេសកាន់តែច្រើនចាប់តាំងពីថៃជប៉ុនកូរ៉េខាងត្បូងតៃវ៉ាន់ហុងកុងម៉ាកាវហើយនិងសហរដ្ឋអាមេរិកនៅក្នុងករណីឆ្លងរាតត្បាតនៃមេរោគកូវីដ -19 លើកនេះអាជ្ញាធរចិនគឺបានប្រកាន់ចំហខុសពីលើកមុនគឺនៅពេលដែលមានការផ្ទុះឆ្លងរាតត្បាតខ្លាំងនៃមេរោគផ្លូវដង្ហើមសាកាលពី17ឆ្នាំមុនសម្រាប់អ្នកជំនាញខាងសុខភាពមួយចំនួនភារីអាជ្ញាធរចិននឹងគឺថាបានទទួលមេរៀនហើយបញ្ចង់ជន់ដានចាស់ដោយការឆ្លងរាតត្បាតនៃមេរោគសាដែលពេលនោះបានសម្លាប់មនុស្សជាង350នាក់នោះទេកាលនោះគឺថាអង្គការសុខភាពពិភពលោកបានចោទប្រកាន់អាជ្ញាធរចិនថាបានព្យាយាមលាក់បាំងនៅករណីឆ្លងមេរោគផ្លូវដង្ហើមរហូតដល់ធ្លាក់នៅក្នុងស្ថានភាពធ្ងន់ធ្ងរទើបរាយការណ៍ឲ្យគេដឹងជាសាធារណៈសូមបញ្ជាក់ថាមេរោគផ្លូវដង្ហើមសួចស្រោចសាភារីគឺបានកើតមានតាំងពីខែវិច្ឆិកាឆ្នាំ2002ក៏ប៉ុន្តែអាជ្ញាធរចិននៅពេលនោះគឺបានបិទបាំងដល់ទៅ3ខែគឺរហូតដល់ខែកុម្ភៈឆ្នាំ2003ទើបបានទម្លាយឲ្យគេដឹងនៅពេលនោះគឺថាអាជ្ញាធរចិនបានបដិសេធរារាំងផងដែរមិនឲ្យអ្នកជំនាញរបស់អង្គការសុខភាពពិភពលោកនឹងចូលទៅត្រួតពិនិត្យខេត្តខ្វាំងតុងជាទីដែលមានផ្ទុះកើតដំបូងនៅជំងឺផ្លូវដង្ហើមសួចស្រោចសានោះទេក៏ប៉ុន្តែខុសពីលើកមុន
រដ្ឋាភិបាលចិនដូចនេះគឺបានបង្ហាញដំណាភាពតាំងតែពីដំបូងទីគឺមិនលាក់លៀមដូចមុននោះទេកាសែតនៅក្នុងស្រុកចិនគឺបានសរសេរថានៅក្នុងយុគសម័យអ៊ីនធឺណិតដែលមានបណ្ដាញសង្គមមកកន្លែងយ៉ាងដូចនេះគឺថាទីភ្នាក់ងាររដ្ឋាភិបាលចិននឹងមិនអាចលាក់បាំងព័ត៌មានបានដូចមុនទៀតទេនោះបើទោះបីជាគេចង់លាក់ក៏ដោយម្យ៉ាងវិញទៀតភារីដោយប្រកាសពីចំនួនអ្នកស្លាប់ករណីឆ្លងដែលមានកាន់តែកើនឡើងនៅប្រទេសចិនហើយនឹងចាត់វិធានការតឹងតែងឲ្យឆាប់រហ័សបែបនេះគឺថារដ្ឋាភិបាលចិនភារីចង់បង្ហាញផងដែរពីតម្លាភាពហើយនឹងភាពស្មោះត្រង់ទៅពិភពលោកហើយនឹងប្រជាជនចិនផ្ទាល់តែម្ដងថារដ្ឋាភិបាលចិនគឺមានចេតនាចង់ប្រឆាំងហើយនឹងគ្រប់គ្រងស្ថានភាពមិនឲ្យមានការឆ្លងរាតត្បាតមេរោគកូវីដ -19 ដូចជាករណីមេរោគសើទេការឆ្លងរីករាលដាលកាន់តែខ្លាំងណាមួយនៃមេរោគកូវីដ -19 ភារីគឺថានឹងអាចប៉ះពាល់ខ្លាំងគឺសំខាន់ជាងគេប៉ះពាល់ទៅដល់ទេសចរសេដ្ឋកិច្ចចិនដែលពេលនេះកំពុងតែផុយស្រួយទៅហើយដោយសារតែចំនួនពាណិជ្ជកម្មជាមួយនឹងអាមេរិកចាភារីរហូតមកដល់ពេលនេះបុប្ផាតើគេដឹងអ្វីខ្លះពីមេរោគរាតត្បាតកូវីដ -19 ថ្មីនេះចាភារីមេរោគផ្លូវដង្ហើមថ្មីនេះគឺថាស្ថិតនៅក្នុងអំបូរមេរោគកូវីដ -19 ដូចជាមេរោគផ្លូវដង្ហើមស្រួយស្រាលស្អាតដែរកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះអាជ្ញាធរចិនទើបតែបានប្រកាសជាលើកទី1ទទួលស្គាល់ថាមេរោគកូវីដ -19 ថ្មីដែលគ្រោះថ្នាក់អាចសម្រាប់មនុស្សគឺអាចឆ្លងពីមនុស្សទៅមនុស្សអ្នកទទួលខុសត្រូវនៅមជ្ឈមណ្ឌលសម្រាប់បង្ការហើយនឹងត្រួតពិនិត្យជំងឺឆ្លងចិនបានអះអាងថាគេដឹងថាមេរោគនេះគឺមានប្រភពចេញមកពីផ្សារលក់គ្រឿងសមុទ្រនៅទីក្រុងវូហានជាទីដែលមានការលក់ជួញដូរខុសច្បាប់ផងដែរនៅសត្វព្រៃអាជ្ញាធរចិនបានបញ្ជាក់ថាតើមេរោគកូវីដ -19 ចេញពីសត្វព្រៃណាមួយក៏ប៉ុន្តែគ្រាន់តែថាមេរោគថ្មីនេះភារីគឺចេះសម្របហើយនឹងបំផ្លាញខ្លួនដែលអាចសម្រួលទៅដល់ការឆ្លងរាតត្បាតយ៉ាងលឿនទីភ្នាក់ងារព័ត៌មានបារាំង AFP វិញដែលបានដកស្រង់ការចុះផ្សាយនៃការសិក្សាជាច្រើននៅសប្តាហ៍នេះបានសរសេរនៅថ្ងៃនេះថាមេរោគកូវីដ -19 ប្រភេទថ្មីនេះភារីគឺអាចមានប្រភពចេញមកពីសត្វប្រចៀវឬក៏សត្វពស់ជាដើមអ្នកជំនាញសុខភាពបារាំងវិញបានសម្ដែងក្តីបារម្ភផងដែរនៅត្រង់ថារោគសញ្ញានៃជំងឺកូវីដ -19 នេះគឺដូចជាជំងឺផ្ដាសាយធម្មតាក៏ប៉ុន្តែវាលេចចេញឲ្យគេឃើញនៅយូរបន្តិចនៅក្រៅការឆ្លងដែលនេះជាហេតុផលធ្វើឲ្យគេពិបាកនឹងដឹងហើយនឹងអាចព្យាបាលទាន់ពេលវេលាហើយរួមដល់ពេលនេះដែរភារីអ្នកដែលស្លាប់ដោយសារមេរោគកូវីដ -19 ថ្មីនេះគឺមានចំនួន17នាក់នៅក្នុងនោះគឺក្នុងមានអាយុចន្លោះពី48រហូតដល់98ឆ្នាំភាគច្រើនពួកគេទៅនោះគឺថាមានជំងឺប្រចាំកាយរួចទៅហើយដូចជាជំងឺទឹកនោមផ្អែមឬក៏ជំងឺរបេងជាដើមភារីនៅក្នុងរយៈពេលតែ24ម៉ោងចំនួនមនុស្សស្លាប់ដោយសារតែមេរោគផ្លូវដង្ហើមកូវីដ -19 បានកើនឡើងបន្ថែម15នាក់ទៀតនៅទីក្រុងវូហានដែលធ្វើឲ្យចំនួនមនុស្សស្លាប់សរុបកើនដល់41នាក់នៅក្នុងប្រទេសចិនគិតមកត្រឹមថ្ងៃស្អែកនេះប្រឈមទៅនឹងការរីករាលដាលយ៉ាងឆាប់រហ័សនៃមេរោគផ្លូវដង្ហើមកូវីដ -19 រដ្ឋាភិបាលចិនកាលពីថ្ងៃសុក្រម្សិលមិញបានបញ្ជូនពេទ្យទាហានចំនួន450នាក់ហើយនឹងបុគ្គលិកពេទ្យមួយចំនួនទៀតទៅកាន់តំបន់ហាមឃាត់ចំនួន3នៅក្នុងទីក្រុងវូហានតាមរដ្ឋអំណាចចិនពេទ្យទាហានទាំងនោះដែលសុទ្ធតែធ្លាប់មានបទពិសោធន៍ព្យាបាលនៅក្នុងករណីជំងឺសាហើយនឹងជំងឺអេបូឡាជាដើមនោះនឹងត្រូវដាក់ពង្រាយនៅតាមមន្ទីរពេទ្យដែលមានការខ្វះខាតគ្រូពេទ្យហើយនឹងចំនួនគ្រែដោយសារតែការកើនឡើងនៃករណីអ្នកជំងឺថ្មីដែលឆ្លងកូវីដ -19 ហើយនឹងអ្នកជំងឺដែលបារម្ភពីបញ្ហាសុខភាពជាទូទៅតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានបារាំង AFP ឱសថស្ថានជាច្រើនកន្លែងនៅទីក្រុងវូហានកំពុងតែចាប់ផ្ដើមខ្វះខាតនៅម៉ាស់ស្រោមដៃហើយនឹងសាប៊ូលាងដៃដោយសារតែមនុស្សបានសន្លប់ទៅទិញកាន់តែច្រើននៅតាមមន្ទីរពេទ្យវិញរូបភាពវីដេអូដែលបង្ហោះផ្សាយនៅតាមបណ្ដាញសង្គម Facebook បានបង្ហាញពីអ្នកជំងឺហើយនឹងអ្នកដែលដេកស្លាប់នៅតាមផ្លូវដើរនៅក្នុងមន្ទីរពេទ្យនៅក្នុងទីក្រុងវូហានដែលមានមនុស្សឈរតម្រង់ជួរសម្រាប់ទទួលការព្យាបាលកាសែតរដ្ឋចិនថ្មីបានសរសេរនៅថ្ងៃស្អែកនេះថាអាជ្ញាធរនឹងសាងសង់មន្ទីរពេទ្យបន្ទាន់មួយទៀតដែលមានសមត្ថភាពដាក់អ្នកជំងឺកូវីដ -19 1300នាក់សូមបញ្ជាក់ថាកាលពីថ្ងៃប្រហោះអាជ្ញាធរក្រុងវូហានបានចាប់ផ្ដើមរួចហើយសាងសង់មន្ទីរពេទ្យពិសេសមួយសម្រាប់ដាក់អ្នកជំងឺកូវីដ -19 ដែលអាចចាប់ដំណើរការជាផ្លូវការនៅក្នុងរយៈពេល10ថ្ងៃទៀតដើម្បីទប់ទល់កុំឲ្យមានការឆ្លងរីករាលដាលមេរោគរាតត្បាតកូវីដ -19 ទៅតំបន់ផ្សេងទៀតនៅក្នុងប្រទេសចិននោះអាជ្ញាធរចិននៅថ្ងៃស្អែកនេះដែរបានសម្រេចបិទទីក្រុងបន្ថែមទៀតនៅក្នុងខេត្តហ៊ូប៉េដែលជាហេតុធ្វើឲ្យប្រជាជនចិនប្រមាណ56លាននាក់ត្រូវគេតម្រូវឲ្យស្ថិតនៅក្នុងផ្ទះមិនឲ្យធ្វើដំណើរចាក់ចេញពីទីក្រុង